ជារៀងរាល់ថ្ងៃយើងងឺដំណឹងអំពីចំនួននយោបាយភាពមិនស្ថិតស្ថេរផ្នែកសេដ្ឋកិច្ចនិងសង្គ្រាមដែលធ្វើឲ្យបេះដូងយើងពោពេញទៅដោយក្តីភ័យខ្លាចនិងបាត់បង់សន្តិភាពប៉ុន្តែព្រះគម្ពីរផ្ដល់សារនៃក្តីសង្ឃឹមដែលបង្ហាញថាទោះបីនៅក្នុងភាពវឹកវរនេះក៏ដោយព្រះជាម្ចាស់នៅតែគ្រប់គ្រងលើអ្វីទាំងអស់នៅក្នុង2សាមយូអែជំពូក10ស្ដេចដាវីតប្រឈមមុខនឹងស្រូវដ៏ខ្លាំងពូកែគឺកងទ័ពអារ៉ាមទោះបីជាពួកអារ៉ាមធ្លាប់ត្រូវបានអ៊ីស្រាអែលយកឈ្នះម្ដងហើយក៏ដោយពួកគេបានប្រមូលកម្លាំងទ័ពឡើងវិញពីនៅអន្លង់ទន្លេអ៊ឺប្រាតដើម្បីប្រឈមប៉ុន្តែដាវីតមិនភ័យខ្លាចទេគាត់ប្រមូលកងទ័ពអ៊ីស្រាអែលទាំងមូលហើយដឹកនាំការប្រយុទ្ធដោយខ្លួនឯងគាត់យកឈ្នះលើពួកអារ៉ាមនិងសម្លាប់មេបញ្ជាការរបស់ពួកគេឈ្មោះសូបាក់បន្ទាប់ពីជ័យជំនះនេះស្ដេចនៅជុំវិញទាំងអស់បានធ្វើសន្តិភាពជាមួយអ៊ីស្រាអែលនិងបម្រើពួកគេហើយពួកអារ៉ាមមិនហ៊ានប្រឈមនឹងអ៊ីស្រាអែលទៀតឡើយរឿងនេះមិនមែនគ្រាន់តែអំពីជ័យជំនះរបស់ដាវីតទេប៉ុន្តែវាបង្ហាញពីអំណាចអធិបតេយ្យភាពដ៏ពេញលេញរបស់ព្រះជាម្ចាស់ដែលធ្វើការនៅពីក្រោយគាត់តាមរយៈដាវីតព្រះជាម្ចាស់បានបង្ហាញអំណាចអធិបតេយ្យភាពដែលមិនអាចយកឈ្នះបានលើអំណាចណាមួយនៅលើលោកនេះជ័យជំនះនេះជាសញ្ញាទុកជាមុននៃជ័យជំនះនៃឈើឆ្កាងនិងការរស់ឡើងវិញរបស់ព្រះយេស៊ូវតាមរយៈការសុគតនិងការរស់ឡើងវិញរបស់ទ្រង់ព្រះយេស៊ូវបានយកឈ្នះលើអំពើបាបសេចក្តីស្លាប់និងអំណាចអាក្រក់ទាំងអស់នៅលើលោកនៅក្នុងម៉ាថាយ28:18ព្រះយេស៊ូវមានបន្ទូលថាអំណាចទាំងអស់នៅស្ថានសួគ៌និងនៅផែនដីបានប្រទានមកខ្ញុំហើយព្រះបិតាបានប្រទានអំណាចទាំងអស់ដល់ព្រះយេស៊ូវដែលបានរស់ឡើងវិញហើយនៅក្នុងទ្រង់នគររបស់ព្រះជាម្ចាស់បានសម្រេចជាស្ថាពរនៅពេលដែលយើងជឿជាក់លើព្រះយេស៊ូវយើងអាចរកឃើញសន្តិភាពពិតប្រាកដទោះបីនៅក្នុងពិភពលោកដែលពោពេញទៅដោយភាពវឹកវរនិងក្តីភ័យខ្លាចក៏ដោយដូច្នេះតើយើងអាចរស់នៅដោយជឿជាក់លើអធិបតេយ្យភាពរបស់ព្រះជាម្ចាស់ដោយរបៀបណានៅពេលឮដំណឹងដែលធ្វើឲ្យព្រួយបារម្ភសូមឈប់មួយភ្លែតហើយចែករំលែកក្តីភ័យខ្លាចរបស់អ្នកជាមួយព្រះយេស៊ូវដោយស្មោះយើងច្រើនតែព្យាយាមដោះស្រាយអ្វីគ្រប់យ៉ាងដោយកម្លាំងខ្លួនឯងប៉ុន្តែសន្តិភាពពិតប្រាកដមកដល់នៅពេលដែលយើងប្រគល់ជីវិតរបស់យើងទៅឲ្យទ្រង់នៅក្នុងភាពវឹកវរនៃពិភពលោកសូមប្រគល់ជីវិតរបស់អ្នកទៅព្រះយេស៊ូវនៅថ្ងៃនេះនៅក្នុងព្រះហស្ថអធិបតេយ្យរបស់ទ្រង់ក្តីភ័យខ្លាចនឹងរលាយបាត់ហើយសន្តិភាពពិតប្រាកដនឹងបំពេញបេះដូងរបស់អ្នក3.51 Grok